សម្រាប់ព័ត៌មានជាបន្តគឺតាក់ទងទៅនឹងករណីហិង្សានៅក្នុងគ្រួសារបង្ករបួសស្នាមដល់អ្នកដទៃនៅចំណុចតាមមាត់ទន្លេមេគង្គនៅក្នុងភូមិថ្មគោលឃុំរអាងស្រុកកំពង់សៀមជនសង្ស័យដែលមានឈ្មោះទូចនាភេទស្រីអាយុ30ឆ្នាំដែលមានលំនៅឋានភូមិថ្មគោលឃុំរអាងបានឆ្លុបប្រកែកគ្នាជាមួយប្តីដែលមានឈ្មោះសឹមធាអាយុ30ឆ្នាំហើយប្តីក៏បានទាញកបិតប៉ាំងតោរកកាប់ខាអាវពេលនោះជនសង្ស័យដាក់ក៏បានទាញកំបិតពីប្តីហើយក្រវែងកំបិតនោះចោលទៅក្នុងទន្លេក្រោយផ្ទះបណ្ដាលឲ្យត្រូវចំក្បាលជាប់កំបិតនៅនឹងក្បាលជនគ្រោះដែលមានឈ្មោះជាសុតោកភេប្រុសអាយុ29ឆ្នាំមានផ្ទះជិតគ្នាដែលត្រូវជាបងប្អូនជីដូនមួយក្នុងគណៈពេលនោះក៏ពងតែស្ដារទឹកទូកនៅឯច្រាំងទន្លេបណ្ដាលឲ្យរងរបួសធ្ងន់សម្រាប់នៅមន្ទីរពេទ្យកំពង់ចាមហើយជនសង្ស័យគឺត្រូវបានសម្បត្តិកិច្ចធ្វើការខាត់ខ្លួនម្ដងអសន្ននៅអធិការដ្ឋាននគរបាលស្រុកកំពង់សៀមដើម្បីបំពេញសំណុំរឿងតាមនីតិវិធី